តំណងតំណងណាបងប្អូនតកាអាចកំងបានជូកដៅសត100%បងប្អូននេះភិនភេជូកដៅស្រួលមើលទេបងប្អូននេះកតុយវែងតិចតូចតូចអាចជើងវាក៏តូចតូចដែរហើយសាច់គឺអត់សូវមានខ្លាញ់ទេហ្នឹងហើយជូកដៅសតស្រួលចំណាំជាពិសេសគឺអាតិចហ្នឹងហ្មងតិចវាទូចហ្មងខុសពីអាជ្រូក ស្រែជក់ស្រែតិចធំតែបងប្អូនប្រយ័ត្នអាជក់សហើយនឹងជ្រូកគាត់កតុយហើយនឹងជ្រូកតកាគឺវាស្តៀងជ្រូកកដុលដែរតែគឺរសជាតិវាគឺខុសគ្នាតែម្ដងបងប្អូនស្បែកវាគឺអត់ស្រួយយូរបានទេអានឹងគឺស្រួយបានត្រង់កន្លះម៉ោងអីហ្មងអស់ហើយអានេះ3ទៅ4ម៉ោងស្បែកវាស្រួយបងប្អូនអូចាញ់ទៅទៀតហើយបងប្អូនអើយអានឹងចាញ់មិនជាប់មិនចាញ់មិនដាក់ផុតគ្នាហ្មង តកតុយគ្នារដឹកមកបងប្អូននេះមកដូចទាំងថ្ងៃនេះថាតំណងតំណងទៅមើលមើលពណ៌មើលអឺក៏មើលមើលហើយណាឃ្លានបាយហ្មងបងប្អូនណាឃ្លានបាយខ្លះអាចដាក់កំងបានតានេះជ្រូកដល់សិត100%ជូនបងប្អូនសួស្តីសួស្តីអតិជនអរគ្នា ហើយអញចេញទៅរាល់ថ្ងៃហ្មងនេះបងប្អូនតកាកំងអាចកំងបានជក់ដល់សិត100%ណាអត់ហ៊ានថតទៅចិត្តទេបងក្តៅទូរស័ព្ទខ្លាំងនេះលើកប្រហែលដងដោយសារភ្លើងវាដៅដៅខ្លាំងហ្មងបើមិនក្តៅខ្លាំងធ្វើម៉េចបានចេញបានរបស់ល្អបងប្អូនញ៉ាំញ៉ាំញ៉ាំខ្លាំងនេះចឹងទៅបងប្អូនតកាកំងអាចកំងបានធានាជក់ដល់សិត100%ធានារសជាតិធានាទាំងតម្លៃឆាតសួរឲ្យគឺដឹងតែកំងហ្មង សួស្តីបងប្អូនទាំងអស់គ្នាបាទនេះចេញទៅទៀតហើយបងប្អូនអើយអានេះគីឡូខ្នាតធំហ្មងខ្នាត5 6គីឡូឆ្អិនបងប្អូននេះគីឡូឆៅ8គីឡូ8ទៅ9គីឡូនេះគីឡូឆៅនេះប្រភេទជ្រូកគីឡូសុទ្ធ100%បងប្អូននេះអានេះបងប្អូនខ្លះគាត់យល់ច្រឡំថាជ្រូកកដុលអត់មានអាធំមានបងប្អូនមានខ្នាតដល់មានខ្នាតដល់ទៅ15គីឡូឆៅនោះបងប្អូនគីឡូបងប្អូននេះប្រភេទជក់កន្លសុទ្ធបងប្អូនអាចកំងបានចំពោះអ្នកណាត្រូវការគីឡូធំធំអីទុសែនទៅហងសុយវ៉ាវសួស្តីបងប្អូនទាំងអស់គ្នាសួស្តីអតិជនជក់កន្លអាំងបានទេទាំងអស់គ្នាបាននេះរៀបចំដាក់ចូលចក្រានបាន10នាទីហើយបងប្អូន តំណងទេបងប្អូននេះប្រភេទជូកដុលអាំងស្រួលចំណាំនេះបងប្អូននេះកតុយវាវែងមកជើដៃជើវាតិចតួចជាតិចតួចមកស្រួចហើយគឺមើលទៅវាអត់សូវធំជាកប៉ាងកប៉ាងដូចជ្រូកស្រែបងបងប្អូនចឹងបងប្អូនតការកំងអាចកំងបានបងប្អូនធានាបងប្អូនជូកដុលសិត100%ហើយធានារសជាតិធានាទាំងសេវាកម្មដឹកជញ្ជូនជូនបងប្អូនតន់ចិត្តស្ដីបងប្អូន ទៅទៀតហើយបងប្អូនជក់រសុទ្ធ100%បងប្អូនតកាអាចកំងបានចេញជារៀងរាល់ថ្ងៃហ្មងអាទៅទី3នេះអឺចេញរហូតចាយភាសាតែមានការតិចចិត្តពីភ្ញៀវចឹងហើយបងប្អូនអាចបងប្អូនត្រូវការជួបជុំគូសាអីអាចឬក៏សែនអាចតាក់ទងមកខាងគឺខ្ញុំបាទអរគុណច្រើនបាទជំរាបលាវ៉ាវមើលតែគ្រឿងដិតល្អមែនបងប្អូនអើយចិត្តត្រប់ភ្លើងញ៉ាំញ៉ាំឆ្អិនហ្មងហើយស្បាច់ឡើងស្រុបស្រុបហ្មងបងប្អូនត្រូវការអាចចំងបានទៅនេះជូកដល់សុទ្ធ100%ជូនបងប្អូននេះអាំងយើងអាំងអញ្ចឹងបងប្អូនអាំងវាត្រូវកម្ដៅក្ដៅខ្លាំងតែម្ដងខុសពីខ្វៃបើខ្វៃយើងដាក់តែក្នុងឡវាសញ្ញងគូតចុះក្រោមយកក្បាលចុះក្រោមអត់ត្រក់ខ្លាញ់ទេខ្លាញ់ត្រក់តិចបំផុតតែនេះគឺថាអាំងស្រក់ខ្លាញ់អស់ហ្មងអឺកដុលវាខ្លាញ់តិចហើយឥឡូវយកមកអាំងទៀតកាន់តែស្រក់ខ្លាញ់ហ្មងអញ្ចឹងបងប្អូនញ៉ាំដោយមានទំនុកចិត្តសួស្តីបងប្អូនជើងទី4ចេញទៅហើយជើងទី4 4កន្លះនេះនេះតំណងបងប្អូននេះមើលស្បែកឡើងចាប់ដើមឡើងស្រួយប្រាប្រាបងប្អូននេះគឺកដុលវាស្បែកវាគឺសំខាន់គេគឺស្បែកហ្មងពោះទៅគឺផក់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 ស្រួយស្រាប់តែម្ដងហើយចាក់ទៅមួយសាច់ បំស្រស់ក្រហមញញឹមត្មងគឺថ្មីថ្មីអត់សូវមានខ្លាញ់ទេបងប្អូនពីបងប្អូនបានឃើញស្រាប់ចឹងនេះគឺប្រភេទជ្រូកកណ្ដុរសុទ្ធ100%មកអញ្ចឹងបងប្អូនត្រូវការកំងអាចដាក់ការកំងបាន1ម៉ោងជ្រូកធំជ្រូកតូច1ម៉ោងជ្រូកធំ1ម៉ោងកន្លះអាំងជូនបងប្អូនភ្លាមភ្លាមអត់អាំងទុកទេបងប្អូនបាទសួស្តីបងប្អូនទាំងអស់គ្នាចេញទៅទៀតហើយនេះប្រភេទជ្រូកកណ្ដុរសុទ្ធ100%អាំងធម្មជាតិធម្មជាតិអញ្ចឹងបើវាមើលទៅវាអែមនេះបងប្អូននេះជើងទូចទូចកតុយវែកច្រមុះស្រួចតិចតូចហ្នឹងអាហ្នឹងហើយទៅដល់ហើយបងប្អូនអញ្ចឹងត្រូវការអីកំងបានធានាជូនមួយឆ្ងាញ់ដាក់កំងមកបាទទូចមកអាំងហ្មងអាធំអាំងហ្មងកន្លះបងប្អូនគឺដឹងធានារសជាតិមួយឆ្ងាញ់ហ្មងនិយាយទៅមិននិយាយបើសិនបានជួបអត់ដឹងអូយកប់ស្រីកប់ស្រីរីមកបងប្អូននេះមើលសាច់បងប្អូនសាច់សំនឹងស្បែកស្បែកសំនឹងសាច់ហ្មងនេះគឺថាឡើងក្រហមញ៉ាំងញ៉ាំងល្អហ្មងធម្មតាទេសសាច់ត្រូវមួយភ្លើងគឺវាក្រហមអញ្ចឹងហ្មងវាមិនខ្លោចហើយបើថាខ្លោចវាខ្លោចតិចតិចអញ្ចឹងថងគួរធម្មតាទេតែរបស់ត្រូវជាមួយភ្លើងមានខ្លោចខ្លះអញ្ចឹងហើយចឹងហើយបងប្អូនត្រូវការអាចកំងបានធានាកណ្ដុរសុទ្ធ100%នេះមើលទៅហូបហើយមិនស្ដាយលុយបងប្អូនគ្រប់ចូលមានលុយអីទិញរបស់ល្អហូបហ្មងបងប្អូនកុំទិញរបស់ល្អហើយពេលខ្លះខូចសុខភាពទៀតដោយសារតែទិញប៉ះចង់បានអស់ត្រូវការកំងបានបងប្អូនបាទ សួស្តីបងប្អូននេះចេញទៅទៀតហើយបងប្អូនអើយមើលតពណ៌ទៅគឺហុងស៊ុយតែម្ដងបងប្អូនណានេះជ្រូកកណ្ដុរសុទ្ធគឺអញ្ចឹងបងប្អូនមើលតែស្បែកទេណាបងប្អូននេះអូដល់កឲ្យបងប្អូនមើលស្បែកស្រួយស្រាប់តែម្ដងបងប្អូនតាំងពីចុងច្រមុះដល់ចុងកតុយបងប្អូនណានេះហើយមួយជើងអីអូឆ្ងាញ់ណាស់បងប្អូនអើយសែនយកហុងស៊ុយហើយយកមកញ៉ាំឆ្ងាញ់ទៀតបងប្អូនណាចាខ្នាតនេះខ្នាត85ដុល្លារបងប្អូនតែបើសិនជាបងប្អូនមិនចង់កំងខ្នាតហ្នឹងទេគ្នាតិចអាចកំង75បានចាអរគុណច្រើន។